មុខមាត់បរោះដែលដៀលខ្មែរសុទ្ធតែពូជខ្មែរទៅណាក៏មិនថ្លៃថ្នូរដែរកាលពីយប់ថ្ងៃទី11ខែកញ្ញាឆ្នាំ2019ម្សិលមិញនេះផ្ទុះរឿងរ៉ាវចំនួនមួយនៅឯប្រលានយន្តហោះប្រទេសម៉ាឡេស៊ីក្រោយមានបរោះម្នាក់ដែលមានគណនី Facebook ឈ្មោះថាប៊ុនហ៊ឿនសាញ់បានធ្វើការបង្ហោះវីដេអូពីសកម្មភាពសិល្បករសិល្បករនីដែលរួមច្រៀងខណៈពេលកំពុងតែរងចាំការហោះហើរបន្តនៅប្រទេសកូរ៉េដោយថែមទាំងមានការតេសដៀលថាក្រុមសិល្បករសិល្បករនីទាំងនោះបង្កចលាចលរញ៉េរញ៉ៃមិនខ្លាចក្រែងចិត្តអ្នកដទៃតែក្រោយមកវីដេអូមួយនោះត្រូវបានលុបចោលទៅវិញលោកនៅព្រឹកថ្ងៃបន្ទាប់ម្ចាស់គណនី Facebook ដដែលបានធ្វើការបង្ហោះសារភ្ជាប់ជាមួយនឹងរូបថតយ៉ាងដូចនេះថាព្រឹកមិញនៅព្រលានយន្តហោះប្រទេសកូរ៉េតារានិងអុកញ៉ាមួយក្រុមបានមករករឿងយើងហើយលោកអុកញ៉ាម្នាក់នេះលោតមកវាយើងបន្តិចទៀតខ្ញុំនឹងបញ្ចេញវីដេអូនេះក៏ប៉ុន្តែមុនការបង្ហោះបញ្ហានេះបរោះខាងលើបានបង្ហោះវីដេអូដែលខ្លួនបានថតក្រុមអ្នកសិល្បៈថែមទាំងបានប្រើពាក្យសម្ដីធ្ងន់ធ្ងរជាច្រើនដែលមានដូចជាការដៀលខ្មែរថាពូជខ្មែរជាពូជមិនថ្លៃថ្នូរនៅក្នុងវីដេអូនោះផងដែរតែនៅពេលនេះវីដេអូនោះត្រូវបានបរោះម្ចាស់គណនី Facebook លុបចោលបាត់ទៅហើយយ៉ាងណាក៏នៅមានគេទាញយកវីដេអូនោះទុកនិងចែករំលែកតគ្នាពេញបណ្ដាញទំនាក់ទំនងសង្គមនៅឡើយជាមួយនឹងបញ្ហានេះផងដែរលោកហេងឡុងដែលស្ថិតនៅក្នុងហេតុការណ៍ខាងលើក៏បានបង្ហោះសារយ៉ាងខ្លីមួយថាយុត្តិធម៌ត្រូវតែមានដាំផ្លែអ្វីបានផ្លែនឹងច្បាប់នឹងការពារយើងដោះស្រាយផ្លូវច្បាប់នៅកម្ពុជារូប4សញ្ញាខាងក្រោមគឺជាបរោះដែលដៀលខ្មែរសុទ្ធតែពូជទៅណាក៏មិនថ្លៃថ្នូរបាននេះគឺជារូបភាពរបស់បរោះដែលបានបើធ្វើការថតនៅសកម្មភាពក្រុមតារាដែលដឹកនាំដោយអុកញ៉ាលេងនវត្រាហើយបានដៀលថាពូជខ្មែរទៅណាក៏មិនថ្លៃថ្នូរដែរបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News